គ្រាន់តែបើក្បាលវីដេអូមកដឹងតែបានបោះឆ្ងាញ់ទៀតហើយបងប្អូនហូបមួយមុខនេះក៏ជាម្ហូបដែលបងប្អូនយើងចូលចិត្តពេញនិយមខ្លាំងផងដែរជាពិសេសហ្នឹងមានដូចជាបន្លែត្រប់ស្រួយត្រប់អីហ្នឹងគឺត្រូវគ្នាតែម្ដងចាថ្ងៃនេះគឺខ្ញុំមកធ្វើប្រហុកខ្ទិះដែលជាម្ហូបដែលខ្ញុំចូលចិត្តដែរអញ្ចឹងណាបងប្អូនហើយប្រហុកខ្ទិះនេះគឺមានតិចនៃខ្លះសម្រាប់ធ្វើឲ្យប្រហុកខ្ទិះរបស់យើងហ្នឹងមានរសជាតិឈ្ងុយឆ្ងាញ់ផងដែរចាបងប្អូនមកមើលវិធីធ្វើជាមួយខ្ញុំទាំងអស់គ្នាជាដំបូងហ្នឹងគឺយើងមកដើររកបន្លែសិនហើយបន្លែហ្នឹងគឺយើងដើរបែបដូចជាត្រប់ញងហើយនឹងត្រប់ស្រួយត្រប់វែងត្រប់អីអញ្ចឹងណានេះគឺជាលក់បងប្អូនចំណែកឲ្យត្រប់ញងវិញគឺយើងដាក់ជាមួយនឹងប្រហុកខ្ទិះរបស់យើងលីងវាឲ្យឈ្ងុយអញ្ចឹងណាចាហើយឥឡូវហ្នឹងគឺខ្ញុំបានដើរបេះត្រប់របស់យើងចាត្រប់ហ្នឹងគឺនៅមុខផ្ទះហ្នឹងឯងបងប្អូនគឺផ្លែច្រើនខ្លាំងមែនទែនបែកចេះអស់សោះវីដេអូមុនបង្ហាញពីផ្លែត្រប់ហ្នឹងរៀងញឹកបន្តិចហើយបងប្អូនគឺមកជុំវិញផ្ទះខ្ញុំហ្នឹងគឺថាដាំផ្លែត្រប់ជាច្រើនតែម្ដងអញ្ចឹងហើយគឺវីដេអូមួយឧស្សាហ៍ចេញផ្លែត្រប់បន្តិចហើយឥឡូវហ្នឹងក៏ចាប់ផ្ដើមបេះផ្លែត្រប់ហើយត្រប់របស់យើងហ្នឹងគឺមានពណ៌ខៀវពណ៌ស្វាយហើយនិងពណ៌សចាមកជុំវិញផ្ទះហ្នឹងគឺសម្បូរខ្លាំងមែនទែនហើយម្ដងហ្នឹងគឺផ្លែច្រើនទៀតបងប្អូនដូចបងប្អូនបានឃើញអញ្ចឹងចាហើយឥឡូវហ្នឹងគឺខ្ញុំបានមកឆ្លៀតបេះស្លឹកក្រូចសើចហើយក្រូចសើចនេះគឺគ្រួសាររបស់ខ្ញុំគាត់ទៅតែដាំឯងបងប្អូនហើយក៏មកលួចបេះ4-5សន្លឹកចឹងណាចាហើយនេះដែរគឺយើងចាប់ផ្ដើមយកមកលាងទឹកហើយយើងសម្អាតផ្លែត្រប់ផ្លែរបស់ដែលយើងហូបជាមលក់ជាអីចឹងណាបងប្អូនហើយត្រប់របស់យើងហ្នឹងគឺថាផ្លែល្អមែនទែនហើយច្រើនទៀតចាហើយយើងលាងសម្អាតវាឲ្យស្អាតមកមុននឹងយើងទៅធ្វើប្រហុកខ្ទិះរបស់យើងចឹងណាព្រោះអីការធ្វើប្រហុកខ្ទិះរបស់យើងហ្នឹងក៏វារៀងយូរគួរសមដែរយូរតាដានសំបន្លែសំអីតិចតួចចឹងណាបងប្អូនឥឡូវហ្នឹងគឺខ្ញុំបានមកលាងត្រប់ញងវិញម្ដងហើយត្រប់ញងនេះដែរគឺបេះដល់2ផ្ទះហ่าបងប្អូនចាគឺបេះផ្ទះមីងផងផ្ទះខ្លួនឯងផងអញ្ចឹងណាដោយសារត្រប់ខែនេះក៏ត្រប់ញងហ្នឹងគឺវាមិនសូវសម្បូរដែរដោយសារវាផ្លែតិចទៅអញ្ចឹងណាហើយក៏ដើរសន្សំពីផ្ទះមួយទៅផ្ទះមួយអញ្ចឹងទៅហើយនេះក៏ខ្ញុំចាប់ផ្ដើមបលេះគ្រាប់ហើយកូនរបស់ខ្ញុំក៏ជួយដែរអញ្ចឹងណាចាឃើញតែដៃឯងយើងចាប់ផ្ដើមបលេះឲ្យហើយទៅយើងទុកមួយឡែកសិនណាបងប្អូនហើយឥឡូវហ្នឹងក៏យើងចាប់ផ្ដើមមកហាន់សាច់ជ្រូកចាសាច់ជ្រូកនេះគឺខ្ញុំទិញ3ជាន់មកវាមានជាប់ខ្លាញ់ខ្លះអញ្ចឹងទៅដើម្បីវាមានជាតិខ្លាញ់ជាតិអីវាឆ្ងាញ់អញ្ចឹងណាបងប្អូនហើយក៏យើងមកជាសបែកវាចេញទៅចាហើយសាច់ជ្រូកនេះគឺល្អខ្លាំងមែនតែម្ដងយើងច្រាំវាឲ្យម៉ត់ណាបងប្អូនចាហើយបន្ទាប់មកទៀតហ្នឹងគឺយើងមានដូចជាស្ករសក្រីម្ទេសស្លឹកក្រូចសើចហើយនិងខ្ទឹមសខ្ទឹមក្រហមហ្នឹងគឺជាគ្រឿងដែលយើងខ្វះមិនបានតែម្ដងហើយគ្រឿងបំមាញ់ហ្នឹងយកទៅកិនតែម្ដងហើយមានបន្ថែមជាមួយនឹងល្មៀតបន្តិចហើយនិងម្ទេសម៉ត់ហិលអញ្ចឹងណាហើយនេះគឺគ្រឿងផ្សំរបស់ខ្ញុំមានដូចជាខ្ទិះដូងមានអីអញ្ចឹងទៅចាអានេះគឺខ្ញុំលីងខាងក្រៅបងប្អូនមានដូចជាម្ទេសក្រៀមខ្ទឹមសស្លឹកក្រូចសើចអីហ្នឹងបងប្អូនយើងលីងវាហើយខ្ញុំបន្ថែមជាមួយនឹងត្រប់ញងរបស់យើងហ្នឹងត្រប់ញងហ្នឹងគឺយើងលីងវាបែបហ្នឹងទៅដើម្បីឲ្យវាមានក្លិនឈ្ងុយតែម្ដងណាចាហើយសម្រាប់ធ្វើប្រហុកខ្ទិះរបស់យើងលីងអញ្ចឹងទៅធ្វើឲ្យប្រហុកខ្ទិះរបស់យើងហ្នឹងរឹតតែឈ្ងុយឆ្ងាញ់ហើយរូបមន្តនេះដែរគឺជារូបមន្តរបស់អ្នកម្ដាយខ្ញុំផ្ទាល់តែម្ដងចាគឺចេះតាមគាត់អញ្ចឹងណាបងប្អូនហើយក៏នេះគឺយើងបានលីងវាឲ្យវាក្រៀមរួចរាល់ហើយយើងមកចាប់ផ្ដើមដាក់ខ្លាញ់បន្តទៀតចាប់ផ្ដើមយើងលីងគ្រឿងម្ដងទៀតហើយនេះគឺជាម្ទេសឆ្អើរបងប្អូនម្ទេសឆ្អើរម៉ត់យើងហ្នឹងណាចាខ្ញុំដាក់រៀងមួយកូនចានទូចចាមួយកូនចានទឹកត្រីទូចអញ្ចឹងណាហើយនេះគឺជាគ្រឿងដែលយើងបានកិនហ្នឹងគឺយើងចាក់ចូលគ្នាមកយើងលីងគ្រឿងឲ្យវាឈ្ងុយអញ្ចឹងណាបងប្អូនហើយបន្ទាប់មកទៀតហ្នឹងយើងលីងវាឲ្យរៀងដាច់ទឹកដើម្បីឲ្យវាមានក្លិនឈ្ងុយគ្រឿងរបស់យើងអញ្ចឹងណាហើយសម្រាប់បងប្អូនអរគ្នាបើធ្វើប្រហុកខ្ទិះបែបម៉េចកុំភ្លេច comment នៅខាងក្រោមវីដេអូនេះម្នាក់មួយផងហើយនេះគឺខ្ញុំបានលីងគ្រឿងគឺវាហុយផ្សាញ់ឯងបងប្អូនចាវាស្ងួតទឹកស្ងួតអីអញ្ចឹងណាចាហើយយើងក៏ចាប់ផ្ដើមចាក់សាច់ចូលហើយសាច់ហ្នឹងយើងលីងជាមួយនឹងគ្រឿងរបស់យើងនឹងឲ្យវាចូលជាតិហើយឲ្យវាមានក្លិនឈ្ងុយអញ្ចឹងណាឲ្យវាឆ្អិនសាច់ជ្រូកយើងហ៎បងប្អូនចាំយើងចាប់ផ្ដើមចាក់ប្រហុកចូលហើយយើងលីងវាឲ្យវារៀងស្ងួតសាច់អញ្ចឹងណាបងប្អូនទាំងអស់គ្នាយើងដើម្បីឲ្យវាមានក្លិនឈ្ងុយហើយយើងប្រើហ្នឹងគឺយើងប្រើសាច់ជ្រូក3ជាន់ដើម្បីវាមានជាតិខ្លាញ់ជាតិអីវាឆ្ងាញ់អញ្ចឹងណាចាហើយនេះក៏ខ្ញុំចាប់ផ្ដើមចាក់ប្រហុកចូលចំណែកប្រហុកនេះគឺខ្ញុំប្រើកន្លះកូនចានចង្កឹះយើងនឹងទេហើយសាច់ជ្រូកហ្នឹងគឺខ្ញុំប្រើ6ខាំបងប្អូនចាគឺរៀងច្រើនដែរហើយមកផ្ទះហ្នឹងគឺច្រើនខ្លាំងមែនតើបងប្អូនអើយហើយខ្ញុំក៏ចាប់ផ្ដើមចាក់ខ្ទិះដូងយើងចូលចាចាក់ខ្ទិះដូងយើងទៅម្ដងបានហើយបងប្អូនយើងរងាស់តែម្ដងណាចាហើយរងាស់ហើយយើងមកចាប់ផ្ដើមដាក់គ្រឿងដាក់អីណាបងប្អូនអរគ្នាចាយើងបន្ថែមគ្រឿងបន្ថែមថយអីតាមហ្នឹងទៅបើយើងធ្វើសាពេកយើងជ្រលក់មួយបន្លែរបស់យើងនឹងមិនសូវចូលជាតិទេយើងធ្វើឲ្យប្រៃរៀងល្មមអញ្ចឹងណាចាបានវា
ចូលជាជាមួយនឹងបន្លែរបស់យើងហើយនេះគឺខ្ញុំបានរងាស់វារៀងពុះហើយខ្ញុំចាប់ដើមចាក់ជាមួយនឹងគ្រឿងរបស់យើងចូលអញ្ចឹងណាអាគ្រឿងដែលយើងលីងបងប្អូនចាដល់ពេលយើងចាក់ទៅហ្នឹងហើយវាក្លិនឡើងឈ្ងុយពីគ្រឿងហ្នឹងតែម្ដងតពីយើងបានរងាស់រៀងដាច់ទឹកបន្តិចឃើញថាវាបានឆ្អិនហើយបងប្អូនអើយគឺទំនងខ្លាំងមែនតើឥឡូវហ្នឹងគាត់តែឃើញហ្នឹងចង់ហូបម្ដងទៀតចាហើយឥឡូវហ្នឹងក៏ចាប់ផ្ដើមដួសដាក់ចានចែកគ្នាអញ្ចឹងណាចាដួសឲ្យម៉ែផងដួសឲ្យជាងផងអញ្ចឹងណាបងប្អូនហើយឃើញច្រើនអញ្ចឹងហូបមិនអាចអស់ទេឥឡូវនេះឃើញទំនងខ្លាំងពេកឥឡូវចាប់ផ្ដើមភ្លក់ឲ្យបងប្អូនគឺទំនងខ្លាំងមែនតើនៃហូបទៅក្លិនឡើងឈ្ងុយតែម្ដងត្រូវគ្នាជាមួយនឹងត្រប់ស្រួយត្រប់អីហ្នឹងបងប្អូនអើយគឺជាតិខ្លាំងមែនតើតែម្ដងឡើងខាំទៅឡើងជ្រុបឆ្ងាញ់តាំងពីត្រប់ឆ្ងាញ់តាំងពីបន្លែអីហ្នឹងគឺថាត្រូវគ្នាហ្មងបងប្អូនអើយនិយាយពីថារសជាតិมันអាចបរិយាយបានណាបងប្អូនមើលតែមាត់ទៅក៏ដឹងហើយនិយាយពីថាឆ្ងាញ់រហូតតែម្ដងសំខាន់ហូបទៅប៉ះខ្ទឹមប៉ះត្រប់ញងអីបងប្អូនអើយឡើងឈ្ងុយពេញមាត់ខាំទៅជ្រុបនិយាយពីថាជាតិដូចជាតិបើនិយាយពីផ្លែត្រប់វិញខ្ចីហូបទៅឡើងផ្អែមពេញមាត់ហ្មងបងប្អូនអើយឃើញហើយនឹងចង់ហូបម្ដងទៀតហើយសម្រាប់បងប្អូនអ្នកមើលហ្នឹងដឹងតែស្រក់ទឹកមាត់បងមកផ្ទាល់ក៏ពីផ្ទាល់ដែរមើលទំនងអីយ៉ាងហ្នឹងបងប្អូនគឺពណ៌សម្បុរគួរឲ្យចង់ហូបហ្មងចាសម្រាប់ហុកខ្ទិះថ្ងៃហ្នឹងដែរគឺមានតែប៉ុណ្្នឹងទេបាទបងប្អូនស្រឡាញ់ចូលចិត្តអី share វីដេអូនេះម្នាក់មួយផងគ្រាន់ទុកមើលធ្វើហូបនៅផ្ទះអញ្ចឹងណាចាឥឡូវនេះអរគុណច្រើនជួបគ្នាក្នុងវីដេអូក្រោយបាយបាយ